Hello សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់វីដេអូមួយនេះដែលខ្ញុំនឹងមកចែករំលែកអំពីកម្មវិធី ORG ពីមុនមកក៏ខ្ញុំធ្លាប់បានចែករំលែកនៅកម្មវិធីនេះដែរតែសម្រាប់វីដេអូនេះគឺជា APK ដែលងាយស្រួលក្នុងការដំឡើងចំពោះ file ដែលខ្ញុំចែករំលែកក្រោយនេះគឺងាយស្រួលដំឡើងមែនទែនគ្រាន់តែចុច install APK រួចជាការស្រេចសម្រាប់ file អ្នកនរគ្នាអាចរក download បាននៅខាងក្រោមវីដេអូក្នុង link description សម្រាប់ password គឺ123តោះអញ្ចឹងកុំឲ្យខាតពេលយើងទៅមើលពីរបៀបដំឡើងទាំងអស់គ្នាអញ្ចឹងដំបូងគឺខ្ញុំលុបកម្មវិធីចាស់ចោលដោយសារខ្ញុំបានដំឡើងម្ដងរួចហើយបាទឥឡូវនេះខ្ញុំមុននឹងដំឡើងខ្ញុំបិទអ៊ីនធឺណិតក្នុងទូរស័ព្ទដៃរបស់ខ្ញុំសិនបន្ទាប់មកខ្ញុំចូលទៅរក file APK ដែលខ្ញុំបាន download នៅខាងក្រោមវីដេអូក្នុង link description នេះគឺជាឈ្មោះ file ដែលខ្ញុំបាន download គឺជា Fara អញ្ចឹងខ្ញុំ extract file សម្រាប់ password គឺ123នេះគឺជា folder ដែលខ្ញុំបាន extract រួចខ្ញុំចូលទៅក្នុង folder នោះបន្ទាប់មកយើងគ្រាន់តែចុច install file APKបាទកម្មវិធីរបស់យើងបានដំឡើងដោយជោគជ័យហើយកម្មវិធីនេះក៏យើងអាចដាក់ចង្វាក់ខ្មែរបានលេងចង្វាក់ខ្មែរបានផងដែរបើសិនជាអ្នកនរគ្នាមិនទាន់ចេះដាក់ចង្វាក់ខ្មែរចូលលេងទេអ្នកនរគ្នាអាចស្វែងរកវីដេអូចាស់របស់ខ្ញុំដែលខ្ញុំនឹងដាក់ក្នុង link នៅខាងក្រោមវីដេអូក្នុង description សម្រាប់ចង្វាក់ក៏មាននៅក្នុងក្រុមក៏ខ្ញុំដាក់នៅខាងក្រោម description ដូចគ្នាអ្នកគ្នាអាចចូលទៅមើលវីដេអូនោះដើម្បីស្វែងយល់អំពីរបៀបដាក់ចង្វាក់ខ្មែរចូលសម្រាប់កម្មវិធីដែលទើបតែដំឡើងថ្មីបែបនេះខ្ញុំចូលទៅកំណត់ setting មួយចំនួនដើម្បីងាយស្រួលក្នុងការប្រើប្រាស់និងដាក់ចង្វាក់ខ្មែរចូលកន្លែងនេះខ្ញុំជ្រើសរើសយក3 octave ដើម្បីឲ្យមាន keyboard ច្រើនងាយស្រួលក្នុងការប្រើកន្លែងនេះសម្រាប់ទូរស័ព្ទដៃខ្ញុំប្រើត្រឹម3 octave បើសិនជាប្រើនៅលើ tablet អីអ្នកនរគ្នាអាចប្រើច្រើនជាងនឹងបានដើម្បីងាយស្រួលក្នុងការប្រើបន្ទាប់មកគឺកន្លែងដែលយើងទម្លាក់ដៃឆ្វេងឲ្យចង្វាក់ធ្លាក់ខតតាមដៃយើងទម្លាក់អ្នកនរគ្នាយល់យ៉ាងណាដែរចំពោះវីដេអូចែករំលែករបស់ខ្ញុំបើចូលចិត្តសូមកុំភ្លេចចុច like និង subscribe ម្នាក់មួយផងបើសិនជាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងឆ្លើយទៅកាន់អ្នកនរគ្នានៅពេលនេះវីដេអូនេះក៏ដល់ទីបញ្ចប់បាទសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូនេះជូនពរអ្នកនរគ្នាសុខភាពល្អនិងសំណាងល្អខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ Goodbye